តើតើតើខៃណៅខៃណៅគូគូគូអត់មើលទៀតគ្រូទៀតគ្រូទៀតគ្រូគឺណែអ្ហ៎
ងាបើប្រឹងតាអាមួយនេះវានឹងអើលក្ខណៈដូចអាមួយនេះមានគូជ្រុងអានេះមានគូនៅតាលក្ខណៈខោវាប្រឹងតាអានេះអាកាកានេះនេះវាគូយកកែបន្តែលើម៉េចស្មាតនេះបាទស្មាតនេះដល់ពេលអតាកូនកែគូជ្រុងតាស្មាតនេះអត់
Thank you.
Huh?